សរោទាំងអស់គឺនេះសូនចាប់ដើមធ្វើធំដោយធ្វើធ្វើបងតាមអង្គើក្បាលចិត្តរបស់ពួកវាគឺណាស់មិនគិតថាសិទ្ធិមនុស្សសិទ្ធិរស់នៅសិទ្ធិជិះជាន់គេសិទ្ធិថាជនជាតិដើមសិទ្ធិសាសនាសិទ្ធិពុទ្ធធម៌សិទ្ធិទំនៀមទម្លាប់សិទ្ធិប្រពៃណីសិទ្ធិកហោថាបរិស្ថានសិទ្ធិអីគឺថាអត់មានទាំងអស់គឺធ្វើដឹងតែដឹងតែធ្វើធ្វើនេះវាជាបងអង្គអាងអំណាចអាងអំណាចហើយធ្វើវាទីឬសិទ្ធិរបស់យើងSDG ហ្នឹង SDG ទី1ហ្នឹងគេហៅថា No Poverty ហ្នឹងបំបត្តិនៅអាគេហៅថាភាពក្រីក្រហ្នឹងវាមានពាក់ព័ន្ធនៅអនុសញ្ញានៅកតកាសញ្ញាស្ដីអំពីសេដ្ឋកិច្ចសង្គមកិច្ចនឹងវប្បធម៌សិទ្ធហ្នឹងសិទ្ធវាពាក់ព័ន្ធសិទ្ធទាំង3ហ្នឹងដូច្នេះសិទ្ធទាំង3ហ្នឹងគេបាននិយាយច្បាស់ហើយឃើញទេសត្វតបីគេនិយាយស្អីខ្លះគេថាមនុស្សយើងរស់នៅត្រូវឲ្យមានអាល់កុលសម្រាប់ពាក់តំតៅស៊ូបួលអាល់កុលហូបចុកឲ្យបានគ្រប់គ្រាន់តំតៅស៊ូបួលហើយមានតេស្តសម្បែងអា3ហ្នឹងគេលើកធំប៉ុតអា3សំខាន់ក្នុងហ្នឹងហើយកិច្ចការដល់ទីមានច្រើនទៀតប៉ុន្តែ3ហ្នឹងយើងគិតទៅបានគិតថាតើខ្មែរក្រមយល់ហល់ថ្ងៃហ្នឹងខ្ញុំសំណួរសួរថាបើដូចយើងនិយាយបដោតចំពោះការតកូលការទី1ហ្នឹងនៅភូវិធីហ្នឹងសួរតាខ្មែរក្រមយើងបានគ្រប់គ្រងហើយនៅពេលដែលអានៅភូវិធីហ្នឹងវាជាឆ្លោះបញ្ចាំងនៅទស្សនៈផ្ដាល់សក្តិប្រកាសនិងកតកាសញ្ញារបស់អង្គការសង្គមជាតិស្ដីអំពីសិទ្ធវប្បធម៌ក្តីសិទ្ធសេដ្ឋកិច្ចនិងសង្គមកិច្ចតើសិទ្ធអស់ទៅនឹងខ្មែរក្រមបានទួលបាននៅពីអញ្ញាធយួនឥឡូវយើងនិយាយពី social rights អាហ្នឹងវាប៉ះពាល់ social rights ហ៎ខ្ញុំមានសំណេរខ្លះដែលគេនិយាយឡើងអំពីគេហៅថាកតិកាសញ្ញាស្ដីអំពីគេហៅថាសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ហ្នឹងគេនិយាយចោលប៉ះពាល់នឹងគេហៅថាeconomic rights និង social rightsសិទ្ធអភិវឌ្ឍនៅសេដ្ឋកិច្ចហើយនិងសិទ្ធសម្រាប់សង្គមកិច្ចក្នុងនេះខ្ញុំចង់លើកឡើងនិយាយស្កត់ធ្ងន់រឿង social rights បន្តិច social rights មានអ្នកសំណេរគេកៅអីនិពន្ធគេសរសេរច្រើនណាស់រឿង social rights ហ្នឹង social rights ហ្នឹងបើថាមនុស្សយើងរស់នៅធ្វើម៉េចកុំអោយនៅក្រមបន្តក្រមបន្តដូចយើងបាននិយាយពីមុនណាគុនណាភាពគេក៏លើពុតបោណាហើយនឹងជាតិនោះទៀតហើយជាពិសេសគឺមនុស្សយើងហ្នឹងរស់នៅតោតឲ្យមានអ្នកសម្ពាពៈឲ្យបានសំរុំជាមនុស្សណាថ្លៃធ្នូជាមនុស្សរស់នៅឲ្យថ្លៃធ្នូជាមនុស្សឲ្យសំរុំជាមនុស្សគេនិយាយយ៉ាងវិញគេមិនអោយនិយាយថាយើងឃើញគេពពុបលោកគេទៅដល់ណាហើយបាត់ហើយខ្មែរក្រមយើងនៅតកោយហ្នឹងក៏ប៉ែនៅឋានបដាលនោះខាងក្រមនោះថាអោមិនអោខមិនខឃើញទេឃើញទេអោមិនអោអោមិនអោខមិនខហើយព្រមទាំងបានព្រឹកខ្លះល្ងាចធ្វើម្ហូបហាហើយបើមើលតតាមផ្ទះដែលខ្លួននៅហ្នឹងដូចផ្ទះដូចកណ្ដេកកណ្ដាច់រយែករយៈពពុបលោកហ៎គេបានតែសេនៅអា SDG នឹងជិញមកអាទី1ហ្នឹងគេច្បាច់យកនៅសិទ្ធិមនុស្សច្បាច់សិទ្ធិជាមនុស្សជាមូលដ្ឋានជិញមកហ្នឹងគឺ SDG គោលការណ៍ទី1 No Poverty ហ្នឹងវាឆ្លោះទស្សនៈផ្ដាល់បញ្ចាំងផ្ដាល់នៅអាគោលការណ៍គេហៅថាជាពិសេសកតកាសញ្ញាស្ដីអំពីសិទ្ធិសិទ្ធិដែលសេដ្ឋកិច្ចសិទ្ធិសង្គមកិច្ចនិងសិទ្ធិវប្បធម៌ហ្នឹងឯងចាស់សួរថាតើខ្មែរក្រមយើងមានប្រមាណសួរថាមើលខ្មែរក្រមយើងអ្នកណាខ្លះដែលបានព្រឹកផាល្ងែកអានឹងនិយាយពីមហោបហាវិញហើយបើស្លៀកពាក់ទេស្លៀកពាក់អាល់កុលបានត្រឹមត្រូវដូចគេដូចឯងហ្នឹងដូចគេមានគ្រប់គ្រាន់សួរថាមានប្រមាណហើយបើសិនជាថាតើតេះការរស់នៅតេះរបស់ខ្លួនហ្នឹងតើតេះហ្នឹងបានដល់ណាហើយការសង់មិនមែនថាកុំបងប្អូនកុំភ័យផ្អើលបងប្អូនកុំអរដល់សោះថារដ្ឋាភិបាលអញ្ញាធូយួនបានជួយបន្តិចតូចដូចអរគុណគេរឿងនឹងមិនបានគប់គាន់ទេបងប្អូនអញ្ញាធូយួនលុយអស់ទៅនឹង
ដែលឲ្យបងប្អូនទៅទំនុកមកបងប្អូនជួយសាងសង់តេះឯកាសស្អីញ៉ាញ៉ាទន្ទឹងឯងញ៉ាទន្ទឹងដាញ៉ាទន្ទឹងលុយនេះជាលុយមួយបំណែកដ៏តូចបំផុតរបស់អន្តរជាតិព្រោះគោលការណ៍សិទ្ធិមនុស្សនេះគោលការណ៍ប្រវត្តិប្រកបដោយជារាភិបកហោតានិរន្តរវិវឌ្ឍនឆាន់នេះគោលការណ៍នេះកាលណាគេអង្គការសិទ្ធិជាតិគេបានអនុម័តទៅជាគោលការណ៍សាធារណៈហើយប្រទេសដែលជាសមាជិកភាពហ្នឹងខ្ញុំលើកឧទាហរណ៍មួយជាគំរូប្រទេសអូស្ត្រាលីជាប្រទេសគំរូមួយដែលបានអនុវត្តនៅគោលការណ៍ហ្នឹងហើយគោលការណ៍ហ្នឹងទៀតប្រទេសអូស្ត្រាលីហ្នឹងឃើញបានផ្ដល់ឆ្នាំហ្នឹង222លានកន្លះផ្នែកតែបំរែមួយធារកាសគាត់ផ្នែកប្រែប្រួលធារកាសប៉ុណ្ណឹងទេអាខ្លាំងមិនឆេងហ្នឹងគេមិនដល់និយាយដល់កាក់អាសេងណាគេនិយាយទៅតាមអាខ្លាំងមិនឆេងហើយអាខ្លាំងមិនឆេងហ្នឹងដូចនៅក្នុងគោលការណ៍ទី13ខ្ញុំចាំមិនច្បាស់គោលការណ៍ទី13គេនិយាយពី climate action សកម្មភាពបំរែមួយធារកាសឃើញទេសកម្មភាពដូច្នេះសកម្មភាពនឹងឃើញប្រទេសអូស្ត្រាលីជាប្រទេសជាសមាជិកភាពរបស់អង្គការជាតិហើយប្រទេសអូស្ត្រាលីគេយកគោលការណ៍នឹងជាធំកាលណាអង្គការជាតិគេជិញហើយគោលការណ៍នឹងខ្លាចជាគោលការណ៍មួយក៏មិនមានជាគោលការណ៍ចោពះប៉ុនការតកគេមែនប៉ាន់ទៅវាជាគោលការណ៍អន្តរជាតិជាគោលការណ៍ដែលប្រទេសសមាជិកភាពនីមួយៗទៅជួយប្រទេសតន់សោយដូចជាប្រទេសវៀតណាមដូចជាប្រទេសអូស្ត្រាលីយើងបានជួយប្រទេសវៀតណាមផ្នែកខាងប្រើពលធារកាសណាយើងដឹងតែមួយនឹងមួយសិនណានិយាយហ្នឹងដូច្នេះប្រទេសវៀតណាមជាប្រទេសតន់សោយកាហ្នឹងហើយតន់សោយបើសិនជាលុយកាសហ្នឹងបើសិនតោកបានចូលទៅដល់សហគមន៍យើងដែលចិត្តដើមហ្នឹងអាហ្នឹងយើងសាទោចុះបើសិនជាលុយកាសហ្នឹងក៏តោហើយបានតារដ្ឋាភិបាលរដ្ឋាភិបាលគ្នាគ្នាគេខ្ញុំអធិហោវិញអាហ្នឹងយើងនិយាយបង្ការទុកជាមុនចុះលុយកាសហ្នឹងទៅយន់តោហើយសាប់តហើយខាងរដ្ឋាភិបាលគេតែគ្នាគ្នាគេប្រហែលអ្នកឧទាហរណ៍ថាគេទៅបង្កើតអង្គការនេះបង្កើតអង្គការណែអង្គការហ្នឹងអង្គការបែបមើលទេកាសអង្គការហ្នឹងអង្គការបរិស្ថានណែឯងទៅអង្គការជំនួយជំនីអាហ្នឹងទិសដៅហ្នឹងក៏វាមិនចំដែរណាប៉ុន្តែខ្ញុំមិនគិតនិយាយដល់គិតទេគឺយើងនឹងធ្វើការហ្នឹងជាមួយក្រសួងការបរទេសទៀតយើងនឹងធ្វើការហ្នឹងជាមួយក្រសួងការបរទេសផ្នែកខាងប្រែប្រួលធារកាសហ្នឹងឯងយើងកំពុងហងឯងកំពុងធ្វើការហ្នឹងហើយយើងនឹងធ្វើនឹងសហប្រតិបត្តិការនឹងធ្វើយ៉ាងណានឹងមានកិច្ចជំនួបតោះអនាគតយើងមិនដឹងថាពេលណាណាយើងនឹងអាចមានជំនួបខ្លះស្ដីអំពីកិច្ចការនឹងជាមួយនឹងក្រសួងការបរទេសហ្នឹងអាហ្នឹងនេះជាគម្រោងរបស់សហព័ន្ធយើងវិញឃើញទេគម្រោងរបស់សហព័ន្ធយើងអាហ្នឹងវាជាគោលការណ៍មួយវាប៉ះពាល់ហឹង SDG ទេគុនអាហ្នឹងវាជាគោលការណ៍ប៉ះពាល់ហឹង SDG SDG ហ្នឹងវាប៉ះពាល់ទៅអនុសញ្ញាកត្តកាសញ្ញាដែលយើងកំពុងទៅលើកឡើងវិញហ្នឹងឃើញទេហ្នឹងវាប៉ះពាល់ហ្នឹងទាំងអស់ហើយក្នុងហ្នឹងខ្ញុំចាំបានទេចំណុចមួយណាគេថាស្អីតោតាដូចជាក natural resource ហ្នឹងអា natural resource ហ្នឹងធនធានធម្មជាតិហ្នឹងវាមានរ៉ែវាមានដងប្រេងវាមានស្អីនៅក្រៅខ្ញុំអត់ទេហោះអាហ្នឹងរត់ដែលគ្រប់គ្រងអាហ្នឹងបានផលពីនឹងមកជីករ៉ែបានផលពីនឹងមកដល់ចែកចាយក្នុងសង្គមនឹងអស់ស្មារតីព្រោះគេដល់ប្រជាជនអស់ដល់ប្រជាជនពួកអារបស់ហ្នឹងរបស់ផងប្រជាជនប្រាក់ខាបាល់ជាអ្នកគ្រប់គ្រងប៉ុន្តែការគ្រប់គ្រងរបស់រដ្ឋាភិបាលហ្នឹងយកបានរ៉ែហ្នឹងមកជីកបានរ៉ែហ្នឹងមកហើយបានផលបិរ៉ែទៅហើយចែកចាយទៅផ្នែកខាងសង្គមកិច្ចខាងសង្គមកិច្ចក្តីខាងបរិស្ថានក្តីខាងសេដ្ឋកិច្ចអីខាងគឺគ្រប់វិស័យទាំងអស់ដែលគេចែកចាយទៅតាមកាហៅថាក្រសួងឃើញទេអាហ្នឹងហើយកាហៅថាចែកចាយនៅកាលថាផលហ្នឹងឲ្យចែកមានម្លាស់ភាពស្មើគ្នាក្នុងសង្គមអាហ្នឹងហើយអាហ្នឹងវាពាក់ព័ន្ធមួយទៀតណែបើនិយាយមកបាត់ចិនចិត្តដើមហ្នឹងសិតចិនចិត្តដើមហ្នឹងបងប្អូនតោះចាំខ្ញុំមិនបានលើកហ่าលើកដែលខ្ញុំបានប្រជុំលើកមុនបាននិយាយឡើយខ្ញុំនិយាយម្ដងទៀតសេចក្តីប្រកាសស្ដីអំពីសិតចិនចិត្តដើមហ្នឹងគឺវាមានកាហៅថាអា pre condition លក្ខណ្ឌមុនដំបូងបងអស់ដែលប្រទេសនឹងមុននឹងធ្វើស្អីអភិវឌ្ឍស្អីក៏ដោយក្នុងលើដែនដីប្រជាជនដែលគ្នាកំពុងរស់នៅហ្នឹងជាពិសេសគឺផ្នែកកម្មជាក្រុមយើងទី1ក៏ហៅថា free consent free consent នេះវាមុននឹងយើងរដ្ឋាភិបាលយួន
មុននឹងធ្វើស្អីក៏ដែរនៅក្នុងដែនដីនៅកម្ពុជាក្រមយើងអភិវឌ្ឍត្រូវតែវាប៉ះប៉លស្អីបរិស្ថានក្តីប៉ះប៉លសង្គមតិចប៉ះប៉លគ្រប់សពបែបយ៉ាងទាំងអស់លើមនុស្សលោកមនុស្សក៏ហៅថាពហុជីវសាស្ត្រនៅដែនដីកម្ពុជាក្រមយើងហ្នឹងទី1គឺក៏ហៅថា free consent ហ្នឹងគឺថាតើតើមានការអនុញ្ញាតយល់ព្រមពីប្រជាជនរស់នៅទីនោះហើយការអនុញ្ញាតហ្នឹងអា free ពាក់តា free consent ហ្នឹងបានន័យថាការអនុញ្ញាតហ្នឹងអត់មានការបង្ខិតបង្ខំទៀតដោយស្ម័គ្រចិត្តអត់មានទៅប្រើលុយប្រើគេអត់មានប្រើលុយប្រើកាសទៅសុខប៉ាន់អត់មានទៅដាក់គំនាបថាណែណែឯងតសញ្ញាមកណែឯងតយកព្រោះមកបើមិនចឹងខ្ញុំចាប់ណែឯងតគុកខ្ញុំទៅហោះអញ្ចឹងណាឬក៏ថាណែឯងហាបើណែឯងតធ្វើអាហ្នឹងតណែណែនេះខ្ញុំហើយខ្ញុំមានការងារនៅរោងចក្រណាឃើញខ្ញុំមានរោងចក្រខ្ញុំឲ្យណែឯងធ្វើណែឯងទៅធ្វើដើម្បីដោះដូរអាហ្នឹងគេហៅថាការបង្ខិតបង្ខំដូច្នេះអា free consent មួយហ្នឹងគឺការបង្ខិតបង្ខំគឺអត់មានដាច់ខាត់អត់មានបង្ខិតបង្ខំដូចអាហ្នឹងនិយាយពីអា free consent អា free consent ហ្នឹងហើយដល់ទី2គឺ prior consent អា prior consent ហ្នឹងមុននឹងចាប់ផ្ដើមអភិវឌ្ឍនៅកិច្ចការណាមួយនៅក្នុងដែនអធិបតេយ្យរបស់ជនជាតិដើមហ្នឹងតោតាស្វែងរកនៅយល់នៅការយល់ព្រមពីជនជាតិដើមហ្នឹងអាហ្នឹងទី2ធ្វើស្អីក៏ដោយដែលប៉ះប៉ល់បរិស្ថានប៉ះប៉ល់សង្គមបកិច្ចប៉ះប៉ល់សេដ្ឋកិច្ចប៉ះប៉ល់វប្បធម៌ដែលខ្មែរក្រមយើងរស់នៅហ្នឹងរដ្ឋនៅទីនោះអញ្ញាធោយួនតោតាសុំអញ្ញាតនៅសហគមន៍ខ្មែរក្រមយើងចដាច់ខាត់ហើយសុំអនុញ្ញាតទុកជាមុននឹងអនុវត្តនោះហើយចំណុចទី3ក៏ហៅថា inform consent អា inform consent ហ្នឹងវាមានសារៈសំខាន់ត្រង់នេះថាមុននឹងអញ្ញាធោយួនទៅចូលទៅជួបសហគមន៍ខ្មែរក្រមយើងចង់ធ្វើស្អីមួយដែលពាក់ព័ន្ធនឹងចំជាដើមហ្នឹងក៏ហៅថាការអភិវឌ្ឍសេដ្ឋកិច្ចនយោបាយសង្គមកិច្ចឬវប្បធម៌ដែលវាប៉ះប៉ល់ដល់បរិស្ថានប៉ះប៉ល់ដល់វប្បធម៌របស់យើងហ្នឹងអាចាធោយួនហ្នឹងទៅតែផ្ដាល់នៅព័ត៌មានគ្រប់ជុំជួយទាំងអស់តើការអនុវត្តចង់ស្អាតការអនុវត្តជីកព្រែកមួយកាត់តឹងផ្លូវកាត់ខ្ញុំមិនយល់កាត់ភូមិខ្មែរព័ត៌មានដល់លំអិតអាចាធោយួនហ្នឹងទៅផ្ដាល់ជាមុនសិនមិនមែនមកមិនមែនតែមកដូចជីកណែបងប្អូនណានៅចាំនេះខ្ញុំនិយាយទៅជីកកាញ់ណាបងប្អូនដឹងណាខ្ញុំពេលដែលខ្ញុំទៅសក់លេងណាម្ដុំហៅថាសលងណាទៅសលងតាំងម្ដុំចិត្តឹមខាងសលងគេជីកបែកកាត់ពីអាម្ដុំសលងហើយចោះទៅជើងទៅកញ្ជើងណាហើយធ្វើទៅកណ្ដបងដឹកគុណមើលសួរតាបែកជីកកណ្ដាលភូមិបងខ្មែរហ្នឹងវាមិនដែលមានលេងជីកចំកណ្ដាលភូមិហ៎គឺកាត់តែកណ្ដាលភូមិខ្មែរហ្មងពេកហ្នឹងរឿងនេះខ្មែរក្រមយើងមានណាគេដោយសារតែបងប្អូនខ្ញុំមិនបន្ទោសបងប្អូនហើយយើងមិនបន្ទោសណាទាំងអស់អាហ្នឹងហើយការខ្វះខាតរបស់យើងខ្មែរក្រមយើងការតស៊ូខ្មែរក្រមរបស់យើងខ្វះកាតក្នុងការស្រាវជ្រាវក្តីក្នុងការសិក្សារៀនសូត្រដែលប៉ះប៉ល់នៅវប្បធម៌ភូមិរបស់ខ្លួនឃើញទេជីកអញ្ចឹងមុននឹងធ្វើការអស់ហ្នឹងខ្ញុំនិយាយហើយពេកហ្នឹងបាននិយាយហ្នឹងណាពេកអស់ហ្នឹងតើមានលក្ខខណ្ឌ3ហ្នឹងលក្ខខណ្ឌ3មិញ3មិញលក្ខខណ្ឌនេះគេហៅតាមអង់គ្លេសគឺបើប្រាក់ថា prerequisite អា prerequisite ហ្នឹងវាស្មើនឹងប្រាក់ថាអា precondition គឺលក្ខខណ្ឌទុកជាមុនចង់ធ្វើស្អីនឹងក្តៅចង់ជីកពេកណែចង់ជីកពេកចង់សាងសង់អីដែលប៉ះប៉ល់លំនៅឋានរបស់ខ្មែរក្រមប៉ះប៉ល់បរិស្ថានរបស់ខ្មែរក្រមប៉ះប៉ល់ខឿនវប្បធម៌ជីកកាត់លើការខ្លងទ្វារវត្តរបស់ខ្មែរក្រមក្តីក៏ដោះអាហ្នឹងព័ត៌មានណែតើផ្ដល់ឲ្យបាត់មុនសិននេះគេហៅសិទ្ធិអចិន្ត្រៃយ៍សិទ្ធិដែលគេហៅថា precondition precondition លក្ខខណ្ឌដំបូងបងអស់លក្ខខណ្ឌជំហានដំបូងអស់អា3ចំណុចហ្នឹងតើតមានហើយអ្នកប្រាជ្ញលើពិភពលោកគេបានបញ្ជាក់ច្បាស់ណាស់អា pre condition នឹងឯងអា prerequisite អា prerequisite នេះវាជា basic human rights វាជាមូលដ្ឋាននៃសិទ្ធិមនុស្សរបស់ជនជាតិជាពិសេសជនជាតិដើមនឹងឯងដូច្នេះជនជាតិដើមលើពិភពលោកបើសិននៅក្នុងអូស្ត្រាលីគឺរដ្ឋតែបើអូស្ត្រាលីអនុវត្តបានខ្ចោះជួនណាស់រឿងអស់ហ្នឹងដល់គុណ
មុននឹងនៅក្នុងភូមិឋានស្រុកទេតំបន់កន្លែងកឡំដែលយើងរស់នៅក្នុងអូស្ត្រាលីហ្នឹងដល់គុណឃើញទេឥឡូវខ្ញុំឧទាហរណ៍បញ្ហាមួយខ្ញុំនឹងលើកឡើងមួយថាវត្តគុណដែលសាងសង់នៅគាត់បានហ្នឹងមុននឹងសាងសង់មិនមែនតែដល់គុណដាក់ពាក់ចូលដល់សាងសង់បានទេទៅដាក់ផ្អំចូលទៅដាក់សុំចូលតាមតោសបួលហើយខុនសូហ្នឹងសាលាក្រុងសាលាក្រុងហ្នឹងគេចាក់សម្បត្តិដល់ជំនួយទៅប្រធានទីនេះបាទរៀបចំសាងសង់សង់ណែយល់ព្រមទេយល់ព្រមអត់ហ៎បើបានហើយណែគេគេដូចជាព័ត៌មានហ្នឹងព័ត៌មានសាងសង់យ៉ាងហ្នឹងរដ្ឋាភិបាលអូស្ត្រាលីគេពិសេសគឺ console គេអាហ្នឹងគេគេបកល់អររដ្ឋាភិបាលតំបន់វិញហ៎រដ្ឋាភិបាលសហព័ន្ធគេអត់ពាក់ព័ន្ធទេគឺរដ្ឋាភិបាលហៅថា console រដ្ឋាភិបាលតំបន់ហ្នឹងគឺគេពាក់ព័ន្ធនៅវិញគេដោះស្អែពួកគេធ្វើដឹងគេមានចំណាត់ការគេទេគុនកកហ្នឹងចង់មិនចង់អីរឿងសង់ពេកជីកពេកកាត់ភូមិខ្មែរហ្នឹងក៏ត្រូវតែមានកិច្ចការដូចគ្នាយ៉ាងដែរថាណែឯងមិនជីកពេកកាត់ភូមិខ្មែរដល់10 20ឆ្នាំមុនខ្ញុំនិយាយ10 20ឆ្នាំមុនតើខ្មែរដឹងឮខ្លះតើយួនប្រមាណអ្នកនៅក្នុងអញ្ញាធួរក្នុងតំបន់ហ្នឹងបានចែកចាយនៅព័ត៌មានឲ្យខ្មែរក្រុមអត់ដឹងខ្លះរឿងនេះសេរ៉ូទាំងអស់រឿងនេះសូនចាប់ដើមធ្វើធ្វើម្ដងធ្វើធ្វើម្ដងតាមអង្គើក្បាលចិត្តរបស់ពួកវាគឺណាស់មិនគិតថាសិទ្ធិមនុស្សសិទ្ធិរស់នៅសិទ្ធិជីកជាន់គេសិទ្ធិគេហៅថាជនជាតិដើមសិទ្ធិសាសនាសិទ្ធិពុទ្ធធម៌សិទ្ធិមានបំឡប់សិទ្ធិប្របីនៃសិទ្ធិគេហៅថាបរិស្ថានសិទ្ធិស្អីគឺថាវាអត់មានទាំងអស់គឺធ្វើដឹងតែដឹងតែធ្វើធ្វើនេះវាជាបាត់អង្គអាងអំណាចអាងអំណាចឲ្យធ្វើវាទីឬសិទ្ធិរបស់យើងហើយការពិតសិទ្ធិ10 20ឆ្នាំមុនហ្នឹងគឺយួនក៏បានចោះហត្ថលេខាខ្លះហើយកថាក្នុងកតិកាសញ្ញាខ្លះខ្លះដែលស្ដីពីសិទ្ធិសិទ្ធិមនុស្សហ្នឹងគឺយួនបានយួនបានសញ្ញាហើយណាអាពេលអាជីកពេកហ្នឹងមិនថាជីកពេកមិនមែនថាយួនមិនតាន់សញ្ញាហើយជីកគេមែនណាយួនសញ្ញាគេទៅប៉ុន្តែយួនជីកពេកក៏ជីកពេកដែរជីកជីកពេកជីកកាញ់ជីកអីហ្នឹងកាត់ភូមិខ្មែរក៏ជីកដែរអាហ្នឹងចង់សល់បញ្ជាក់ថាគឺយួនអត់មានគោរពអីទាំងអស់ក្រៅពីធ្វើរំលោភបំពានលើសិទ្ធិខ្មែរក្រមដែលជាជនជាតិដើមនៅដែនដីកម្ពុជាក្រមយើងអូខេចា៎